ចេញក្រៅផ្លែតមួយទៅណាមួយទៅណាអារត់មកអាចទៅអាចរត់ទៀតទៅកប៉ាល់ណ៎គឺដៃទៅជើងអីចឹងទៅដើម្បីកំងតំងហ្នឹងអឺប្រយ័ត្នប្រយ័ត្នគេដើរមកអស់គេកំពុងថតហ្នឹងហើយដើរឡើងមកឡើងអស់មកបានសម្លាប់វាយ៉ាងណាបានធ្វើយ៉ាងណាខ្លះអីណាណ៎ថាអោយអោយលោកជួយបានដាប់អោយស្ដាប់វាចាប់វាយខ្ញុំ2ម៉ោងណា3កន្លះ3កន្លះឃើញទេម៉ោង3កន្លះយប់យូនវាកំពុងតែវាយហើយវាយនោះវាយចំកន្លែងប្រជាជនខ្ញុំ